្នុងខែវិច្ឆិកាមេដឹកនាំយោធាមីយ៉ាន់ម៉ាលោកមីងអូលៀងនឹងធ្វើដំណើរទៅកាន់ប្រទេសសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ខ្លួនគឺចិននេះបើតាមប្រភពស្និទ្ធនឹងរបបយោធានេះគឺជាការបំពេញទស្សនកិច្ចលើកដំបូងនៅទីក្រុងប៉េកាំងចាប់តាំងពីគាត់បានដឹកនាំរដ្ឋប្រហារនៅមីយ៉ាន់ម៉ាកាលពីឆ្នាំ2021ប៉ុន្តែប្រភពមិនបានបង្ហើបឲ្យដឹងលម្អិតអំពីកាលបរិច្ឆេទច្បាស់លាស់ទេហើយស្ថានទូតមីយ៉ាន់ម៉ានិងភាគីចិនក៏មិនបានផ្ដល់ចម្លើយដែរលោកមីងអុងលៀងក៏ធ្លាប់បានទៅបំពេញទស្សនកិច្ចនៅប្រទេសរុស្ស៊ីដែលជាសម្ព័ន្ធមិត្តដ៏សំខាន់មួយផ្សេងទៀតនិងជាអ្នកគ្រប់គ្រងសភាវុធជាច្រើនដងចាប់តាំងពីរដ្ឋប្រហាររួមទាំងកិច្ចប្រជុំជាមួយប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនក្នុងឆ្នាំ2022រីឯទីក្រុងប៉េកាំងគឺជាសម្ព័ន្ធមិត្តដ៏សំខាន់និងជាអ្នកគ្រប់គ្រងសភាវុធរបស់របបយោធាដ៏ឯកោនៅលើឆាកអន្តរជាតិដែលកំពុងប្រយុទ្ធជាមួយគូប្រជែងនៅទូទាំងប្រទេសខ្លួនបន្ទាប់ពីរដ្ឋប្រហារនៅឆ្នាំ2021អ្នកវិភាគនិយាយថាចិនក៏រក្សាទំនាក់ទំនងជាមួយក្រុមប្រដាប់អាវុធជនជាតិភៀតតិចមីយ៉ាន់ម៉ាដែលកាន់កាប់ទឹកដីនៅជិតព្រំដែនរបស់ខ្លួនផងដែរដោយសារតែរដ្ឋសានរបស់មីយ៉ាន់ម៉ាមានព្រំប្រទល់ជាប់ខេត្តយូណានរបស់ចិនហើយជាផ្នែកដ៏សំខាន់នៃគំនិតផ្ដួចផ្ដើមខ្សែក្រវាត់និងផ្លូវដែលមានតម្លៃរាប់ពាន់លានដុល្លាររបស់ទីក្រុងប៉េកាំង